ាបាយគាត់ឆាបាយទៅនោះបន្លែច្រើននេះមកអ្នកឆាខ្ញុំបន្លែច្រើនបាយដែរបាយដែរមានសំនេះបាយហោះបាយដែរបាយក៏តបាយអត់ធំនេះទេឃើញថ្ងៃនេះថ្ងៃក្រោយមកទិញទៀតកន្លែងខ្ញុំសម្បូរកម្មវិធីI'm not going to help you.